ឥឡូវអ្នកគ្នាជួបគ្នាខ្ញុំម្ដងទៀតហើយនេះខ្ញុំមករៀនអ្នកគ្នាលេង game Grow Garden ហ្នឹងវា update ម្សិលមិញមិនមករៀនលេងទេគ្នាយើងនឹងចេះលេងហើយតែនិយាយអំពី event game ហ្នឹងណាអឺអ្នកគ្នាច្បាស់ជាមានសាច់កំប៉ុងនេះតើហ្នឹងហើយយើងមានម្នាក់មួយម្នាក់មួយហើយហ្នឹងហើយហើយខ្ញុំនឹងនិយាយបោះក្បែរម្ដងមើលម្ដងមួយគឺយើងសັບតែម្ដងសត្វនឹងរៀងរាល់ពេល1នាទីជិត50សេនអេ50សេន50វិហ្នឹងហើយនិយាយច្រឡំ50វិវានឹងផ្ដល់ផ្លែឈើមួយតែវាស៊ីផ្លែឈើយើងហើយវាផ្ដល់ផ្លែឈើយើងវិញគ្នាយើងនិយាយចឹងគ្នាយើងច្បាស់ជាយល់ទៅOK យល់ស្អប់ជាងសិនទៅគ្នាយើងខ្ញុំសូមជិះយល់មកនេះ មុនដំបូងយើងត្រូវផ្លែបេះផ្លែឈើអាប៉មហ្នឹងបេះតខ្ទេចយើងដើមឈើឡើយបេះតខ្ទេចឲ្យដើមឈើយើងបេះទាំងអស់នេះយើងបន្ទាប់ពីបេះហើយគ្នាយើងនេះទឹកឡាអាតាហ្នឹងគឺអាតាហ្នឹងយើងចុចអាលេខ3មកចុចស្រឲ្យអាតាហ្នឹងវាយកទាំងអស់ឲ្យផ្លែឈើក៏ដោយវាយកទាំងអស់នេះយើងនិយាយទៅពេញអាពេញអាប៉ែហ្នឹងទៅវានឹងផ្ដល់លក្ខណៈជារដូវកាលមួយចឹងណាOK ឥឡូវទៅបំពេញអស់គ្នាលើពេញនេះយើងបន្ទាប់ពេញទៅវីដេអូនេះរដូវកាលចឹងនេះយើងហើយទៅពីដល់រដូវកាលណាអាសត្វហ្នឹងវាមាន mutation លឿនណាអត់ទៅដល់រដូវកាលណាវាទៅវាគុណមកនេះយើងគុណវាស៊ីផ្លែយើងយើងក៏ច្រើនហើយវាធ្លាក់ផ្លែឈើយើងក៏ច្រើនដែរហើយផ្លែឈើហ្នឹងមានភាគរយបានរបស់ហងនេះនេះគ្នាហ្នឹងភាគរយភាគរយដែលបានណាគឺយើងហ្នឹងហើយភាគរយបានហើយនេះអឺនេះ នេះសាច់ក៏ថ្មីដែរគឺយើងសាច់ថ្មីថ្មីច្រើននេះសាច់ជាងថ្មីច្រើនណាហើយស្អែកនឹងនិយាយខ្ញុំនឹងនិយាយអំពី mutation សាច់ម្ដងហើយព្រោះខ្ញុំយកទៅនិយាយខ្ញុំនិយាយទៅនិយាយឲ្យលឿនណាពេលបងគ្នាលឿនលឿនមកព្រោះខ្ញុំចាប់ទៅនិយាយគ្នាយើងហើយដល់ពេលឃើញផ្លែឈើនោះឆាក់ណានេះគាត់ទៅយើងឡៃនោះលឿនណាដល់ពេលដល់វាធ្លាក់ mutation ម្ដងទៀតផ្លែឈើហ្នឹងបាត់ម្ដងហើយវាជាផ្លែឈើថ្មីគ្នាយើងហើយវីដេអូក៏មានប៉ុណ្្នឹងដែរ bye bye គ្នាយើង។